League of A Club Botot Aston Villa បានច្រានចោលឱកាសក្នុងការជួបទៅលេខាទៅលឺដរាឆ្នាំរបស់ក្រុមបតបេស័យក្រហម Manchester United មួយរូបស្ថិតនៅក្នុងចំណោមកីឡាករដែលត្របានក្រុម Botot Aston Villa ប៉ាដេស៉ែតមិនព្រមជួបទៅលេខាទៅនោះទេនៅអំឡុងទីប្រសាដរបស់កីឡាករដ៏ក្ដៅនេះនេះបើយុទ្ធតាមការជប់ផ្សាយពីសាពោឌីមេឌីអត្រេទីក ចាស់តែឯកាគូម្នាក់នេះគឺខ្សែការប្រយុទ្ធ Eric Bailly ដែលពេលដែលគេដឹងថាឱកាសលេងរបស់គេនៅក្នុងក្រុម Manchester United គឺលែងមានទៀតហើយបន្ទទៅពីការមកដល់របស់ខ្សែការលីសង់ដ្រូមាតីណេសពីក្រុមអាហ្សាក់នៅដើមរដូវក្តៅកន្លងទៅយេណាខ្សែការប្រយុទ្ធស៊ិនជីត கோ ដូវ៉ាបានសម្បញ្ជិតផ្ទេតទៅជួមជាមួយនឹងក្លឹបបាទាត់ Olympique Marseille នៅក្នុងកិច្ចសន្យាខ្ចីជួលចំនួនវិញកាលពីខែមុនស្របពេលដែលក្រុមបាទាត់ Manchester United ក៏បានបដោះឱកាសទៅដល់ Eric Bailly ក្នុងការបន្តលេងនៅក្នុងក្របខណ្ឌ Premier League ផងដែរ បីយុទ្ធតាមប្រភពខាងលើបានឲ្យដឹងថាក្រុមបាត់តអាស្ទនវីឡាត្រូវបានបដអឱកាសឲ្យចោះតលេខទៅលេខអេរីកបេលីប៉ុន្តែនេះជុំបញ្ចប់ពួកគេបាយជាសម្រាប់ចិត្តប៉ាដេសហ្វិញនៅពេលនេះក្រុមរបស់គ្រូបង្វឹកលូស្តេវិនជេរ៉េតត្រូវបានគេនិយាយថាហាក់មានការចាប់អារម្មណ៍ទៅលេខកាឡាកូចផតតាកង្ការបស់ក្រុមបាត់តទូតថូទនហេមស្ពើចលានជាង គ្រូបង្វឹកលោក Thomas Tuchel បានបញ្ជាក់ថាកីឡាកររបស់ខ្លួនរូបនេះគឺមានរបួសលឿនអាចនឹងអាចបອດពីដំណៃបម្រើមកលេងជាខ្សែការប្រេស្លាបានអ្នកចាត់ការក្រុមលោក Tuchel បានបញ្ហាបដល់ការយកខឿនពាកពន្តនសម្បទាពីគេដូចជាតេបកសល់កីឡាករជំនោទថ្មីទើបនឹងយកបាននៅបញ្ចប់ទីផ្សារដាដូថាគេនឹងអាចលេងទាំងដំណៃបម្រើក៏ដូចជាដំណៃការប្រេស្លាផងដែរ នោះគឺកីឡាករដេនីហ្សាកេរីដែលគ្រូបង្រឹកសញ្ជិទ្ធអាឡម៉ងហាក់បញ្ជាក់ទៅលក្ខ ුණ ភាពកីឡាករសញ្ជិទ្ធស្វីសរបស់នេះជាខ្លាំងដោយបើទោះបីជាដំណែង زين របស់គេគឺជាខ្សែបម្រើតែគេអាចបត់មកលេងជាដំណែងខ្សែការពារស្លាបបានស្ថិតតែដល់កម្រិតមុនដល់5ប្រកួតរបស់បានគ្របបាល់បញ្ចុះទីបានចំនួន1គ្រាប់និងអេស៊ីបបាន1លឺកឲ្យក្រុមបាតុសុវិនទូ ក្រុមបងប្អូនលោកធម្មទុឆែលបានរៀបរាប់ថានេះគឺជាសម្រាប់ចិត្តចុងក្រោយមួយតែវាក៏ពាក់ព័ន្ធទៅនឹងក ਲਾ គរដែលយើងកំពុងតែមាននៅក្នុងនតនបំរើគ្រាន់តែថាក ਲਾ គរហ្សាកេរីគេអាចផ្ដល់ឲ្យយើងបានច្រើនទាំងល្បឿនទាំងកម្ពស់ទាំងកាយសម្បត្តិហើយក៏អាចលេងទាំងតํานែងការពៀសតាមទៅផងมันថាតែការពៀសស្លាប់ព្រោះគេមានល្បឿនលឿនខាងណា ក្រុមប្រធានក្រុមតូតាវឈែលស៊ីនេះនៅលំដាប់កណ្តាលនេះគឺជាក្លឹបនៅខាងក្នុងក្របខ័ណ្ឌប្រេមលីកដែលបានចាយលុយច្រើនបំផុតតើយកបានសមាជិកក្លឹមៗមួយចំនួនដូចជាកីឡាករ Raheem Sterling, កីឡាករ Kalidou Koulibaly, កីឡាករ Marco Cucurella, កីឡាករ Wesley Fofana និងកីឡាករ Pierre-Emerick Aubameyang ជាដើម។